ត្រង់ក្នុងស្ថានត្រៃត្រង់ត្រាប់តែញ៉ាំត្រួតសាកកលៀនញ៉ាំទីវិរៈ23ត្រង់នៃវិន័យអាជ្ញាបញ្ញត្តិទឹកឆាតាំងតាំងជ្រាបជាមានរឿងកាត់មុនខើជនសាវៈមានអាជាលៈទៅដាក់វិន័យ24អង្គរងហតិករណាជាដងទេសនាសាស្តាលោកលីដើមរឿងជាហេតុបង្កើតអត្ថន័យជាដកប្រពៃលេតាំងហេតុកោភ័យបានត្រង់ប្រដពពួកព្រះញាតអង្គានលតនាសំដែងបញ្ហាកំចាត់មានអ្នកព្រះញាតវង្សាទៅត្រាស់ទេសនាគំពីព្រះវង្ស26ត្រង់គង់ផងក្នុងពួកបរិស័ទណឡអងមានធួត្រួតត្រង់ស្ដេចជាងទួទួលស្រស់ទួលដោយអង្គរវៈប្រផងពួកត្រង់ព្រះធម៌27ត្រង់គង់ចាំវស្សាបាមាននរណានិមន្តដោយល្អពេជ្រអ្នកវសាមុនជាងចែងចោលត្រង់ចំរានពួរក្រលៀនអ្នកនោះសេចក្ដី8ត្រង់គង់យ៉ាងមកចត់មុនផាត់ក្រៃផាត់មានផ្លាត់ភ័យសាបងពេញបតកៃគ្រប់យានទាំងអស់បតកៃសំក្រមនុស្សនិងទេវតាភេទ9ត្រង់គង់ដោយនឹងស័កក្នុងថ្ងៃត្រង់ដាងអនុឋានកាយាទាំងបានចុងក្រោយជាទៀងថ្លៃថ្លាសោយរស់មង្សារតិបើកសាន្តសភាសានត្រង់បានចោលជាងមុននឹងហើយទៀងជាងច្រើនមកផលភ័យបួនសង្កសមាបត្តិបើសត្វរួយហើយត្រង់ផលរលត់សង្ខារអហង្រីខ្ញុំកុំបន្តាពួកព្រះទេវវិញធួថ្លៃថ្លាជាងទៀងព្រះសង្ឃប្រផងសេនាចិនដាលងអន់ព្រះពុទ្ធនិយានសូមអស់ស្បតបរិបត្តិបបលអរដោយព្រះនាមអរហ